នេះអូចាប់ជាប់ហើយងអូនហើយក្រោកពីដេកបើកភ្នែកដាំដំឡូងខំចកងដាំដំឡូងឈឺចកេះអាយយឈឺកែបងប្អូនអើយជៀបជើងស្មាមកស្មារតោលើកជើងឲ្យមើលជៀបអូជៀបអស់លីងហើយជៀបខ្តិចហើយឃើញថាខ្តិចខ្តិចហើយមកបងប្អូនជួយដាំខ្ញុំទាំងអស់គ្នាជៀបផកទាំងអស់គ្នាមកជួយជៀបផកណោះជួយជៀបផកអាយយលិចផកបាត់អានអូលិចបាត់ហើយបងប្អូនអាឆ្លិតលិចផកហើយបងប្អូនណារងកលងកលើទូទៀតណាលើកទុកពីម្សិលមិញអូកាត់ភ្លីងព្រឹកបងប្អូនមើលឃើញយប់មិញភ្លីងមែនទេបងប្អូនភ្លីង3 4ម៉ោងហ្នឹងអូដាក់លិចព្រឹកឡើងមកជិបជើងជិបផកស្មីស្មាញហើយបងប្អូនគឺសមុងស្មាងមើលទៅស្បែកជើងខ្ញុំក៏ដឹងបងប្អូនជើបលើកលិចរួចទេលើកជើងរួចទេបងប្អូនគឺដីស្អិតដល់ដីជាភ្នំមើលទៅទេសភាពក្រោយដឹងបងប្អូននឹងក្រោយអត់មានតែភ្នំហើយគឺទេសភាពពីឆ្ងាយណាអ្នកក៏សុំដាក់វីដេអូវិញមើលតែស្បែកជើងមួយណាស្បែកជើងបងប្អូនទេលេងសើចនេះជាប់ប្រហែលស្មាតទេលើកស្បែកជើងមើលទៅបងប្អូនជើងឃើញតានេះវាស្ថានភាពពួកខ្ញុំធ្វើការយ៉ាងណាយ៉ាងណីបងប្អូននេះមើលមើលបងបងគេឃើញទីកាមេរ៉ាជាប់អស់ហើយតែប្រហែលតែជើងជាប់អស់ហើយបងប្អូនអើយលិចផកដល់ជើងលិចអស់ហើយនេះមើលតែស្បែកជើងខ្ញុំក៏ដឹងនេះអូយ៉ាថាបងប្អូនណាគឺពិបាកមែនទេណាបាទនេះមើលតែបងបងក៏យត់ដឹងហើយបងប្អូនអើយក៏យត់អូខ្ញុំនេះដាំនេះបងប្អូនដាំមកជប់គេជប់ក្នុងតែជាវាព្រឹកឡើងមកទេសភាពបងប្អូនជ័យភ្នំបងប្អូនភ្នំវិញខ្ញុំឡាយបងប្អូនជ័យភ្នំក៏ទេសភាពក៏ស្អាតណែមើលតែដីដែរបងប្អូនតំណាងល្អឲ្យបានភ្លីងពីយប់ច្រើនថាមិនដូច្នោះទេបងប្អូនគឺចប់ឲ្យរឹងដើមមុតជើងដីមកលើកជាងលើករងទុកបងប្អូនមួយផែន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 ណាផែនធំមែនទេគឺបានលើករងទុកឲ្យបានភ្លីងបងប្អូនតែភ្លីងយើងដាំយ៉ាប់បងប្អូនពេលយើងយត់យើងយកដើមដលងយត់ដាក់តាមរោងហើយវាដល់លិចផុកជើជើងពីពូនោះពិបាកបងប្អូនគឺមិនទេបើយើងត្រូវតែតស៊ូទៅបងប្អូនណាណែអ្នកនៅចការទើបយល់ពីអារម្មណ៍អ្នកនៅក្នុងចការដូចគ្នាបងប្អូននេះអ្នកធ្លាប់មិនដែលបាននៅចការធ្លាប់តែអ្នកដូចជាអ្នកធ្វើការក៏ស្អាងយល់អារម្មណ៍ធ្វើការក៏ស្អាងអ្នកធ្វើការចការគឺយល់ពីអ្នកធ្វើការចការដូចតែគ្នានេះបងប្អូនណែនេះមានតែអ្នកនៅចការទេអាចយល់ពីអារម្មណ៍អ្នកចការដូចគ្នាអ្នកស្រែទេអាចយល់ដូចគ្នាណែក៏វីដេអូក៏មិនមានច្រើនទេក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលជួយទស្សនាវីដេអូបងប្អូនហើយក៏សូមហើយក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានអាយុយឺនយូររស់ស៊ីមានបានហេងហេងទាំងអស់គ្នាអ្នកធ្វើ MMO ឬវីដេអូផុសវីដេអូក៏ដោយក៏ដោយសូមតែជួបសេចក្តីសុខនិងសេចក្តីចម្រើនបាទ OK ជម្រាបលា bye bye ជា control ទាំងអស់គ្នាមួយផងបាទ OK OK។